ថាអាសាដើរលេងមួយគ្នា ដើរលេងមួយគ្នាមួយទៀត និយាយទូរស័ព្ទអីចឹង តាក់ទងទូរស័ព្ទ ពីដូចនិយាយមួយគ្នាធម្មតាហ្មង ស្គាល់គ្នា5 6ឆ្នាំ អើអើធ្លាប់ស្គាល់គ្នាជាសង្សារចឹងណា 5 6ឆ្នាំ និយាយថា5 6ឆ្នាំ មានទៀតគាត់យកសោបានហើយ។ អញ្ចឹងមុនពេលធ្វើកម្មភាព គឺយើងបានយើងគិតមិន យើងមានគម្រោងនេះមិន ខ្ញុំគ្រាន់តែយកសោពីមិត្តភក្តិខ្ញុំ គិតរយៈពេលប៉ុន្មានថ្ងៃអាគម្រោងខាងស្លាញ់ មួយថ្ងៃ ថ្ងៃ នៅថ្ងៃណា យើងនៅក្នុងថ្ងៃយើង3 2 3ថ្ងៃដែលខ្ញុំតល់ហើយពិបាកនេះ នៅពេលដែលនៅផ្ទះក្នុងថ្ងៃ13 14ហ្នឹង គឺគិតអីអត់ចេញ ហើយគេតល់នេះហ្មង ដល់ពេលអស់ជំរឿន តល់អីគេ រឿងលុយ តែតែពេលបើលុយទៅពាក់គេវាមិនសូវហ្មងដែរ បើមិនដល់ថ្នាក់ដល់ថ្នាក់សម្រាប់គេ ចឹងមុនពេលកម្មភាព គឺយើងបានមិន ខ្ញុំបានខលខលតាណា ខលទៅមក ខ្ញុំមុនដំបូងខ្ញុំទេទេទៅមិត្តភក្តិខ្ញុំ ពេលដែលសោហ្នឹងខ្ញុំនៅមួយវាបង ខ្ញុំនៅមួយវាទៅ វាឲ្យសោមកខ្ញុំ ហើយដល់ពេលទៅខ្ញុំនិយាយមកយោចថាត្រូវទៅណាទៅណាហ្នឹង ដល់ពេលខ្ញុំនិយាយឲ្យអស់ ក៏ទៅខាងសេវ ទៅខាងសេវអានោះវាបញ្ញាប់ម៉ាក់វាទេមក វាទុកសោនៅខ្ញុំ តម្លាក់ខ្ញុំចោលនៅខាងសេវទៅ ហើយក៏វាទៅផ្ទះ ចឹងវាទៅខាងសេវទៅ វាខ្ញុំឲ្យវាជូនខ្ញុំទៅខាងសេវ ចាំយកមកយកនៅខាងសេវបង អាយកនោះមកយកឲ្យនៅខាងសេវ បាទ ឯងខ្ញុំមានអីជីបង អត់មានអីជីទេ ឯង វាវាបាទ វាជូនខ្ញុំទៅ ហើយវាទៅផ្ទះ មកទៅវិញ បាទ ហើយនៅមួយសង្សារហ្នឹងទៅ ខ្ញុំចាំគេមកយកទៅ ក៏ចាំយកមកយកទៅ ក៏ពេលមកយកហើយក៏ខ្ញុំទៅបុរី គឺលេងមួយសង្សារ បាទ ចាំយកទូរស័ព្ទអង្គុយលេង ហើយចាំគេយកទូរស័ព្ទមកឲ្យនៅហ្នឹង ឬក៏អង្គុយលេងចាំ ទូឯងសុំសួរតិច ពេលទៅយកទូរស័ព្ទហ្នឹង មូលហេតុនេះអាទៅយកទូរស័ព្ទហ្នឹង តែអារៀបចំគម្រោងមុនឬវាមិន បាទ រឿងទៅយកទូរស័ព្ទហ្នឹង ខ្ញុំគិតខ្ញុំគិតមុនហ្មង តែបើរឿងដល់ថាសម្រាប់ខ្ញុំអត់តបាន ខ្ញុំអត់បានតបានគិតទេ ព្រោះខ្ញុំគិតថាយ៉ាងច្រើនយកតែទូរស័ព្ទ និយាយទៅខ្ញុំគិតថាយកតែលុយគេយកទៅសងគេ ប្រាប់ប្រាប់ថងវិញ ពេលហ្នឹងខ្ញុំអត់មានបានដាក់អីទេ ប៉ុន្តែហើយទៅក្រូចហ្នឹងក៏គេអត់បានញ៉ាំផង គេអត់មានញ៉ាំណា គេញ៉ាំតែនំទេបង ប៉ុន្តែខ្ញុំចាក់សម្រៀងស្ដាប់ ពេលទៅអង្គុយលេង អង្គុយលេង ដល់ពេលទូរស័ព្ទខ្ញុំកាន់អាទូរស័ព្ទអា Samsung អាទូចហ្នឹង ខ្ញុំកាន់ទេទៅឡើង ដល់ពេលបន្លែទៅបន្លែគ្នាមួយទៅក៏ជ្រុះធ្លាក់ថ្មធ្លាក់អី ហើយស៊ីមខ្ញុំស៊ីមកាច់វាវា ដល់ពេលខ្ញុំដាក់ចឡើងឡើង ខ្ញុំដាក់វាអត់ស្គាល់សេវា ដល់ពេលទៅខ្ញុំថាដាក់ឲ្យខ្ញុំតិចទៅ ឲ្យគេដាក់វិញ ដល់ពេលដាក់ទៅគេជ្រុលដៃមួយ គេចូលអាស៊ីមនឹងចូលក្នុង ចូលកាន់តែជ្រៅ វាឆ្កឹះវិញចេញវិញអត់បាន អត់សេវា វាចូលកាន់តែជ្រៅ ឆ្កឹះចេញវិញអត់បាន នៅអាពេលដែលគេអង្គុយលើសាឡុង គេដាក់គេអង្គុយឆ្កឹះស៊ីមនឹងចេញមកវិញហ្នឹង គេដោះកវលគេមកឆ្កឹះឆ្កឹះអត់ចេញ ពេលហ្នឹងខ្ញុំក៏យកខ្សែភ្លើងកគេទៅ